បាទជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយគឺចង់បង្ហាញឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចេះពីរបៀបបង្កើត account Apple ID នៅលើទូរស័ព្ទដៃ iPhone ផ្ទាល់តែម្ដងបាទជាទូទៅបងប្អូនតែងតែប្រើ Apple ID របស់អ្នកផ្សេងឬក៏របស់ជាងទូរស័ព្ទដែលគាត់ដាក់ឲ្យតែមិនមែនជារបស់យើងអញ្ចឹងក្នុងការ download កម្មវិធីឬក៏ game ផ្សេងៗគឺវាតម្រូវឲ្យយើងប្រើប្រាស់នៅ Apple ID ដើម្បី downloadឯកសារផ្សេងៗឬក៏កម្មវិធីផ្សេងៗចេញពី App Store របស់វាតែម្ដងអញ្ចឹងថ្ងៃនេះខ្ញុំបានពំនាំយកវីដេអូមួយគឺចង់បង្ហាញឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចេះពីរបៀបបង្កើត account Apple ID ដោយខ្លួនឯងដោយប្រើទូរស័ព្ទដៃផ្ទាល់តែម្ដងអញ្ចឹងមិនថា iPhone 5 5S 6 Plus ទេគឺយើងអាចបង្កើតដោយខ្លួនឯងបានបាទអញ្ចឹងយើងកុំឲ្យខាត់ពេលយូរយើងចូលទៅទស្សនាទាំងអស់គ្នាដែលជំហានទី1យើងតម្រូវឲ្យមានអ៊ីនធឺណិតហើយនឹងបាទត្រូវមាន account Google ជាមុនសិនអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាពីរបៀបបង្កើត account Google ជាមុនសិនអញ្ចឹងខ្ញុំសូមភ្ជាប់ Wi-Fi បន្តិចបាទឥឡូវខ្ញុំបានភ្ជាប់ Wi-Fi ជាមួយនឹងទូរស័ព្ទដៃនឹងដូចហើយអញ្ចឹងបងប្អូនអាចបើកអ៊ីនធឺណិតប្រើបានគឺមិនបាច់ចាំ Wi-Fi ក៏បានដែរអញ្ចឹងជាដំបូងឡើយយើងចូលទៅកាន់ជ្រុំឬក៏ browser របស់យើងផ្សេងៗដើម្បីបង្កើត account Gmail ពីមុនសិនទើបយើងអាចយក account Gmail ហ្នឹងមកដាក់ជាមួយនឹង Apple ID សម្រាប់ download កម្មវិធីអញ្ចឹងយើងកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់ browser របស់យើងអញ្ចឹងខ្ញុំសូមចូលតាមអ៊ីនធឺណិតអញ្ចឹងវាយពាក្យថា Google បាទនេះកន្លែង Google អញ្ចឹងយើងតម្រូវឲ្យយើងបង្កើត account Gmail ជាមុនសិនយ៉ាងបងប្អូនយកភាសាអង់គ្លេសអញ្ចឹងខ្ញុំសូមយកពាក្យថា sign in កន្លែងលើអានេះនេះប៉ះលវិមួយបាទបន្តមកទៀតបងប្អូនចាំវាបន្តិចគឺវានឹងនាំបងប្អូនទាំងអស់គ្នាទៅកាន់ account ដែលយើងធ្លាប់បង្កើតនិងកន្លែងបង្កើត account ថ្មីអញ្ចឹងខ្ញុំសូមយកទី2សម្រាប់បងប្អូនដែលមិនទាន់មាន account គឺវានឹងឲ្យយើង create account ឬក៏ sign in account ហើយអញ្ចឹងដោយសារទូរស័ព្ទនេះវាធ្លាប់ sign in account មួយអញ្ចឹងវានឹងចេញបែបហ្នឹងអញ្ចឹងខ្ញុំសូមយកអក្រោមឲ្យចេញលក្ខណៈធម្មតាបាទវានឹងចេញបែបនេះសម្រាប់បងប្អូនដែលមិនទាន់មកកើត account Gmail ក្នុងទូរស័ព្ទដៃហ្នឹងអញ្ចឹងបាទឥឡូវយើងក្រឡេកមើលកន្លែង create account បាទប៉ះលវិមួយបន្តទៀតយក alert បាទសម្រាប់ខ្លួនខ្ញុំបន្តទៀតបងប្អូនដាក់ឈ្មោះរបស់ពួកម៉ែបងប្អូនទាំងអស់គ្នាមកអញ្ចឹងខ្ញុំសូមដាក់ឈ្មោះរបស់ខ្ញុំបាទចាំតិចចាំបងប្អូនដាក់ឈ្មោះរបស់ពួកម៉ែបងប្អូនមកបាទឥឡូវខ្ញុំដាក់ឈ្មោះរបស់ខ្ញុំមកគឺឈ្មោះសំណាងអញ្ចឹងកន្លែង username នេះគឺមានន័យថា email របស់យើងកន្លែងនេះអញ្ចឹងយើងដាក់មកយើងដាក់ថាដែលបងប្អូនចង់ប្រើ email មិនអញ្ចឹងយើងដាក់សំណាងទៅចុះបាទ60 24បាទឥឡូវឧទាហរណ៍អញ្ចឹងចុះអញ្ចឹងបងប្អូនដាក់ឈ្មោះរបស់បងប្អូនឆ្លាញ់មកបាទអញ្ចឹងបងប្អូនអាចដាក់ផ្សេងគ្នាបានបងដាក់ចွမ်းនេះព្រោះថាវាអត់ឲ្យទេអញ្ចឹងកន្លែងហ្នឹងយើងដាក់អញ្ចឹងមកឧទាហរណ៍បងប្អូនដាក់ផ្សេងពុកឈ្មោះរបស់ពុកម៉ែបងប្អូនអញ្ចឹងខ្ញុំសូមដាក់កន្លែង password បន្តមកទៀតដាក់កន្លែង password បងប្អូនដាក់លេខកូដរបស់ Gmail ហ្នឹងបាទអញ្ចឹងខ្ញុំសូមដាក់លេខកូដរបស់ខ្ញុំបងប្អូនកត់ទុកម្ដងទៅបាទបាទអញ្ចឹងខ្ញុំកន្លែងនេះគឺស្វ័យវាយប្រចាំម្ដងទៀតបាទអញ្ចឹងចាំតិចបងប្អូនសូមបាទសូម97បាទនេះអញ្ចឹងយើងវាយលេខកូដលើហើយនិងលេខកូដក្រោមឲ្យដូចគ្នាមកបាទនេះ
គឺឲ្យដូចគ្នាហើយបណិតមើលឲ្យត្រឹមត្រូវវាដូចគ្នាឬអត់អញ្ចឹងបន្តទៀតបងប្អូនជួយពាក្យថា nick បន្តទៀតបាទហើយវានឹងឲ្យបងប្អូនបំពេញលេខទូរស័ព្ទដែលយើងបង្កើតហ្នឹងអញ្ចឹងខ្ញុំសូមវាយលេខទូរស័ព្ទចូលឡើងនេះអញ្ចឹងខ្ញុំអត់ចាំលេខទូរស័ព្ទទេខ្ញុំសូមកត់នេះសិនបាទសម្រាប់ប្រព័ន្ធ90ដល់ប្រព័ន្ធមាត់ហ្វូនគឺចុចផ្កាយ99សម្រាប់បងប្អូនប្រើប្រព័ន្ធ smart ចុចផ្កាយ87បញ្ជូនសម្រាប់បងប្អូនប្រើប្រព័ន្ធ secret បាទគឺមានលេខកូដបញ្ជូនម្ដងទៀតអញ្ចឹងខ្ញុំសូមបង្ហាញតែមាត់ហ្វូនទេអញ្ចឹងលេខទូរស័ព្ទរបស់ខ្ញុំគឺ0882030803 0883អញ្ចឹង0.8ប្រមាណចេះមិញពីបាក់ហ្នឹងបងប្អូនចាំតិចអញ្ចឹងយើងយកលេខហ្នឹងមកដាក់នៅក្នុងកន្លែងនេះបាទយើងវាយចូលមកអញ្ចឹងសូមទៅបាក់កន្លែងផុតសិនបាទអញ្ចឹងចាំតិចបងប្អូនពិសាញ៉ាំអត់ចាំរូបថតបាទបាទបន្តពីពុកម៉ែបងប្អូនបានបំពេញលេខទូរស័ព្ទរបស់ពុកម៉ែបងប្អូនហើយគឺអស់ចូលក្រៅបន្តិចបងប្អូននឹងឃើញកន្លែងនេះគឺឲ្យយើងបំពេញថ្ងៃខែនិងឆ្នាំចាំបងប្អូនចូលយកខែរបស់ពុកម៉ែបងប្អូនដែលចង់ដាក់មកគឺខែអ្វីក៏បានដែរសម្រាប់ស្រេចទៅលើពុកម៉ែបងប្អូនឆ្លាញ់អញ្ចឹងខ្ញុំសូមដាក់ខែខែកុម្ភៈអញ្ចឹងថ្ងៃទី11បាទឆ្នាំ1995ហ្នឹងខ្ញុំឧទាហរណ៍សម្រាប់ពុកម៉ែបងប្អូនទេបងប្អូនដាក់ឆ្នាំណាក៏បានដែរប៉ិនក៏បានមិនប៉ិនក៏បានអញ្ចឹងកន្លែងនេះគឺឲ្យយើងបំពេញភេទបាទអញ្ចឹងប៉ះលើវាមួយវានឹងបាទអស់ចុះក្រោមភេទសម្រាប់ភេទស្រីភេទប្រុសបាទខ្ញុំយកភេទប្រុសហើយជួយពាក្យដាក់ដានមកហើយបន្តទៀតបងប្អូនអស់ចូលក្រោមទីទៀតបាទអញ្ចឹងយើងមើលកន្លែងណាឲ្យប្រកាសសិនទៅបោះតែខុសកន្លែងណាមួយអញ្ចឹងយើងឆ្លៃមើលច្បាស់សិនអញ្ចឹងខ្ញុំជួយពាក្យតាមនិចបន្តទៀតអញ្ចឹងបងប្អូនជួយពាក្យថាសែនបាទបន្តិចទៀតនឹងក្រុមហ៊ុន Facebook នឹងផ្ញើលេខកូដចំនួន5ខ្ទង់ឬក៏6ខ្ទង់មកកាន់លេខទូរស័ព្ទរបស់យើងណាបាទនេះគឺ246ខ្ទង់845 630បងប្អូនយកលេខកូដហ្នឹងទៅវាយទៅ verify កន្លែងនេះអញ្ចឹងចូលទៅកម្មវិធីរបស់យើងមកនោះនឹងឃើញលេខកូដដែលគេផ្ញើមកឲ្យហើយអញ្ចឹងយើងវាយកន្លែងហ្នឹងមកដើម្បី verify account Google របស់យើងអញ្ចឹងបន្តមកទៀតបងប្អូននឹងឃើញបែបនេះបងប្អូនជួយទៀតថាចេះមកហើយអុកចក្រមបន្តិចទៀតបាទអុកចក្រមជួយពាក្យថាហ្នឹងមកអាបកគៀវហ្នឹងបាននោះ account របស់យើងគឺជោគជ័យ 100% អញ្ចឹងបងប្អូនមាន account Google មួយហើយហើយ account Google នេះគឺអាចយកទៅប្រើប្រាស់ជាមួយនឹង account YouTube បានអញ្ចឹងបងប្អូនអាច download Play Store ឬក៏ App Store ដោយប្រើ Gmail នេះបានអញ្ចឹងយើងបាន Gmail មួយហើយអញ្ចឹងយើងចូល Gmail ហើយបងប្អូនតាន់នេះកន្លែងនេះប៉ះកន្លែង Chrome មិញហើយចុចពីកន្លែង Gmail អញ្ចឹងយើងចូលទៅកាន់ App Store របស់យើងអូនរកកន្លែង App Store របស់យើងមកយើងចូលទៅកាន់ App Store ដើម្បីយក account ដែលយើងបង្កើតមិញហ្នឹងទៅដាក់ជាមួយនឹង App Store អញ្ចឹងខ្ញុំចុចចូល App Store បាទដូចអាចសូមអធិស្ឋានឫសាសសំហ្នឹងវាអង្គិតមកជាហៀងអញ្ចឹងវាមើលទៅវាអត់សូវចំណងសម្រាប់បងប្អូនបងប្អូនរបស់គ្នាអញ្ចឹងបងប្អូនចុច Allow វាបើវាសួរអញ្ចឹងបងប្អូនរក game មួយឬក៏កម្មវិធីមួយដែលពុកម៉ែបងប្អូនចង់ download អញ្ចឹងខ្ញុំសូម search វាខ្ញុំចង់ download កម្មវិធី Facebook ដល់សម្រាប់ពុកម៉ែបងប្អូនទេអញ្ចឹងចុច search មកបន្តមកទៀតបងប្អូនចុចពាក្យថា get បាទ get ចុច install បន្តមកទៀតបើវានឹងសួរពុកម៉ែបងប្អូនទាំងអស់គ្នា
ប្រើប្រាស់ account ដែលមានស្រាប់ឬក៏ create new apple id មានន័យថាយើងប្រើ account ដែលមានស្រាប់និងបង្កើត account ថ្មីអញ្ចឹងបងប្អូនជួយពាក្យថាបង្កើត account ថ្មីទី2បាទបន្តទៀតបងប្អូននឹងរងចាំវាបន្តិចហើយវានឹងនាំទៅរកកន្លែងដែលយើងបង្កើតបាទអញ្ចឹងដោយសារ internet ខ្ញុំមាន slow បន្តិចអញ្ចឹងចាំបន្តិចបងប្អូនគ្នាបាទបន្ទាប់ទៅពេលយើងចុចបែបនឹងហើយគឺវានឹងចេញកន្លែងនេះអញ្ចឹងបងប្អូនដាក់ email សូមបញ្ជាក់ដែរ email គឺយើងត្រូវតែមើលនៅក្នុង email ដែលយើងមកបានបង្កើតអំបញ្ញមិញអញ្ចឹងយើងចូលទៅកាន់ browser របស់យើងបន្តនេះបងប្អូនអញ្ចឹងយើងចូលទៅកាន់ account Google មកហើយវាយពាក្យថាឥឡូវខ្ញុំសូមបង្ហាញពួកបងប្អូនថាថ្មីអញ្ចឹងខ្ញុំចូលពាក្យថា Google បងប្អូនមកឃើញ account យើងបង្កើតមិញវាជាប់នៅនឹងអញ្ចឹងយើងប៉ះកន្លែង4ជ្រុងនេះប៉ះរៀងមួយមកហើយវានឹងវាមាន Gmail វាមានគណនីផ្សេងផ្សេងអញ្ចឹងខ្ញុំចុចពាក្យថា Gmail មកបន្តមកទៀតបងប្អូនត្រូវនេះសរសេរ account នេះសរសេរ account ដែលយើងបង្កើតមិញនេះសំឡាង fixphone24@gmail.com បងប្អូនសរសេរឲ្យដូចបែបហ្នឹងមកបាទអញ្ចឹងយើងសុំយកបាទចុចវាទៅបំពេញនៅក្នុង App Store អញ្ចឹងបងប្អូនវាយមិញមកបាទអញ្ចឹងខ្ញុំសុំបាទអញ្ចឹងមកពុកម៉ែបងប្អូនវាយសរសេរ email របស់យើងហ្នឹងឲ្យដូចនៅក្នុង account ដែលយើងបង្កើតមិញបាទអញ្ចឹងយើងបង្កើតមិញហ្នឹងគឺ account បែបហ្នឹងអញ្ចឹងគឺសំខាន់មែនតើឡើយហ្នឹងហើយបន្តមកទៀតបងប្អូនវាយ password Apple ID ហ្នឹងគឺបងប្អូនមិនមែនជា password account Google ឲ្យយើងបង្កើតមិញទេគឺ account ហ្នឹងគឺសម្រាប់ពេលយើង download game គឺវានឹងសួរ account ហ្នឹងបាទគឺវានឹងសួរ password ហ្នឹងអញ្ចឹងសូមវាយបញ្ចូល account password អញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមវាយ account password តែពុកម៉ែបងប្អូនទាំងអស់គ្នាបានបង្កើតខ្លួនឯងដោយកត់ទុកចំណាំម្ដងទៅសម្រាប់ពេលវាសួរពេលយើង download កម្មវិធីផ្សេងផ្សេងអញ្ចឹងខ្ញុំសូមដាក់ account ឲ្យដាក់ password របស់ខ្ញុំអញ្ចឹងខ្ញុំសូមដាក់សំឡាងបាទ007អញ្ចឹងខ្ញុំ confirm password ម្ដងទៀតសូមស្បាយវាយឲ្យដូចនេះពុកម៉ែបងប្អូនសំណា007អញ្ចឹងបងប្អូនអស់ចុចក្រោមបន្តិចបាទមើលឲ្យដូចគ្នាហើយបងប្អូនចុចកន្លែង Cambodia នេះវា auto ហើយវា Cambodia អញ្ចឹងកន្លែងនេះគឺយើងចុចបើកវាមកហើយបន្តមកទៀតបងប្អូនចុចមើលខាងលើចុចគេចំណុចបាទអញ្ចឹងបន្តមកទៀតវានឹងនាំបងប្អូនទាំងអស់នេះឲ្យដាក់ឈ្មោះកន្លែង Apple ID អញ្ចឹងឧទោសថាម្ចាស់ account នោះឈ្មោះគេអញ្ចឹងបងប្អូនដាក់ឈ្មោះរបស់បងប្អូនមកដាក់ថាសំបាទសំណាយកសំណាសំណាស្រ័យបាទហើយបន្តទៀតបងប្អូនដាក់ថ្ងៃខែបាទថ្ងៃ11បងប្អូនដាក់ថ្ងៃណាក៏បានដែរខែ1ឆ្នាំ1995អញ្ចឹងបងប្អូនដាក់ឲ្យច្រើនបន្តិចមកបន្តនេះបងប្អូនអស់ចុចក្រោមបន្តិចវានឹងសួរឲ្យបងប្អូនទៅពេញកន្លែងនេះអញ្ចឹងបងប្អូនចុចពេញមិនក៏បានដែរចុច first បាទចុចទី1ហើយវានឹងសួរយើងថាសំណួរផ្សេងផ្សេងគ្នាអញ្ចឹងខ្ញុំសូមយកលើក៏បានវាសួរយើងថាចង់នេះតើឈ្មោះរបស់អ្នកដំបូងណា best friend ឯណាណីអញ្ចឹងខ្ញុំសូមកន្លែងហ្នឹងបងប្អូនចុចទី1ចុចពាក្យថាចេះក៏បានអីក៏បានណាមិនសំខាន់ទេបងប្អូនទាំងអស់គ្នាអញ្ចឹងយើងចុចគ្រីមកយើងចុចឆ្លើយពាក្យថាអូខេក៏បានអីក៏បានដាក់ទៅពេញលក្ខខណ្ឌត្រឹមត្រូវក៏បានកន្លែងហ្នឹងអត់សំខាន់ទេសម្រាប់ពួកបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាចេះបកប្រែភាសាអង់គ្លេសឬក៏ចង់ទៅពេញឲ្យលក្ខខណ្ឌត្រឹមត្រូវបងប្អូនអាចវាយពេញនឹងសំណួរគេសួរក៏បានដែរតែ
តែដូចជាមិនស្្វីទេយើងអាចដាក់អ្វីក៏បានដែរអញ្ចឹងសូមដាក់អូខេហើយបន្តមកវិញបងប្អូនមើលឲ្យអស់ហើយចុចពាក្យថាមិនម្ដងទៀតបាទបន្តមកវិញបងប្អូនវាដាក់ថាយើងឲ្យយើងអានអានសរវាអត់ត្រូវអញ្ចឹងខ្ញុំសូមដាក់ថាថ្មីដាក់ធីតាដាក់ថៃក៏បានបាទអញ្ចឹងក៏បានដែរហើយកន្លែងនេះខ្ញុំសូមដាក់ថាឌីណាបាទអញ្ចឹងបងប្អូនចុចពាក្យថាមិនម្ដងទៀតបើមិនសិនយើងចេញពណ៌ក្រហមបែបហ្នឹងគឺមានន័យថាវាឲ្យយើងដាក់អញ្ចឹងទេអញ្ចឹងខ្ញុំសូមដាក់ពាក្យថាមិនម្ដងទៀតបាទគឺវាឲ្យយើងបំពេញកន្លែងនេះកន្លែងនេះយើងកំគ្រឹះឥឡូវយើងសំខាន់តែនេះគ្រឹះណាន់បាទខ្ញុំយកទី2ឬក៏ទី1យើងយកទី3ពាក្យថាណាន់តាមទីបងប្អូនដាក់ឈ្មោះរបស់បងប្អូនបងប្អូនប៉ុណ្ណឹងមើលត្រូវអត់អញ្ចឹងមួយទៀតគឺ street ផ្លូវអញ្ចឹងខ្ញុំដាក់សារថា ST07 អញ្ចឹងទី2ខ្ញុំសូមដាក់ថា ST09បងប្អូនដាក់អីក៏បានដែរឲ្យតែមាន ST ពីមុខអញ្ចឹងហើយ CT នេះគឺជាទីក្រុងខ្ញុំដាក់ទីក្រុងភ្នំពេញបាទភ្នំពេញអញ្ចឹងបងប្អូន select country បាទ country គឺយើងនៅណាបងប្អូនដាក់នៅណានៅកំពង់ចាមឬក៏កំពង់ស្ពឺបងប្អូនជ្រើសរើសខ្លួនឯងអញ្ចឹងខ្ញុំសូមដាក់ថាកំពង់ចាមបាទទីដាន់ហើយតាមទៅវាសួរថា postal code postal code ហ្នឹងគឺជានគរលេខតំបន់របស់យើងលេខរបស់យើងលេខតំបន់របស់យើងនីមួយៗគឺវាខុសគ្នាអញ្ចឹងខ្ញុំសូមដាក់លេខតំបន់របស់យើងរបស់ខ្ញុំបាទ03114អញ្ចឹងបងប្អូនដែលគ្មានលេខតំបន់ទេបងប្អូនអាចមិនបាច់សំញោមច្រើនគឺអាចវាយលេខតំបន់របស់យើងចូលបានអញ្ចឹងកន្លែងនេះគឺដាក់លេខទូរស័ព្ទរបស់យើងបាទលេខទូរស័ព្ទរបស់យើងគឺដាក់ថា0បាទ080អញ្ចឹងដាក់លេខសាប់របស់យើងចឹងខ្ញុំសូមបន្តិចអញ្ចឹងពុកម៉ែបងប្អូនដាក់ໄວលេខទូរស័ព្ទយើងចូលមកខ្ញុំចុចពាក្យតាមបន្តពិនិត្យមើលឲ្យច្បាស់លាស់មុននឹងយើងចុចពាក្យតនិចបន្តទៀតអញ្ចឹងខ្ញុំសូមចុចពាក្យតនិចបន្តទៀតសម្រាប់បងប្អូនដែលបំពេញគ្រប់លក្ខខណ្ឌហើយអញ្ចឹងខ្ញុំសូមចុចពាក្យតនិចបាទនេះគឺឲ្យយើងបញ្ចូលលេខកូដដែលក្រុមហ៊ុន Apple ID ហ្នឹងបានផ្ញើលេខកូដចំនួនប្រមាណខ្ទង់ចូលទៅក្នុង account gmail របស់យើងតែ account gmail ហ្នឹងគឺវាបានផ្ញើចូលទៅក្នុង email របស់យើងដែលយើងបង្កើតតាមអ៊ីនធឺណិតមិញហ្នឹងអញ្ចឹងយើងចូលទៅបើកនៅក្នុង email របស់យើងដែលក្រុមហ៊ុន Apple ID ហ្នឹងគឺផ្ញើលេខកូដមកយើងអញ្ចឹងចូលមកហើយបងប្អូនវាយពាក្យថា Google មកហើយរកកន្លែង gmail បាទនេះហើយឆែកមើល gmail អញ្ចឹងវានឹងនាំពុកម៉ែបងប្អូនទាំងអស់គ្នាតែរកកន្លែង email ដែលគេផ្ញើមកឲ្យយើងនេះគឺ Apple ក្រុមហ៊ុន Apple ផ្ញើមកអញ្ចឹងប៉ះលើ Apple មួយមកបងប្អូនអត់ចុះក្រោមបន្តិចនោះនឹងឃើញលេខកូដដែលក្រុមហ៊ុន Apple ផ្ញើមកឲ្យយើងគឺ913215អញ្ចឹងយើងយកលេខកូដហ្នឹងទៅដាក់ជាមួយនឹងកន្លែង visualing កន្លែង Apple ID អញ្ចឹង913215 913215អញ្ចឹងយើងវាយកន្លែងនេះ319215អញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាប៉ិនមើលមែនតើងាយលោកក្រក់ខុសបាទ913215បាទសូមអធិស្ឋាន91បាទបាទពុកម៉ែបងប្អូនទាំងអស់គ្នាមើលប៉ិនវាឲ្យច្បាស់ហើយចាំយើងចុច verify កុំឲ្យវាខុសអញ្ចឹងខ្ញុំសូមចុច verify បាទ
ពុកម៉ែបងប្អូនទាំងអស់គ្នារងចាំតែបន្តិចគឺ account របស់យើងគឺនឹងជោគជ័យ 100% សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់ចេះបង្កើត account Apple ID ដោយខ្លួនឯងនៅលើទូរស័ព្ទដៃមិនថា iPhone 5, 5S, 6 Plus, 7, 7 Plus អីទេបាទនេះគឺវាដាក់ថា Apple ID completed មានន័យថា account Gmail របស់យើងគឺនឹងបាទគឺទទួលបានជោគជ័យអញ្ចឹងបងប្អូនជួយពិតថា continue បាទអញ្ចឹងយើងអាច download game បានហើយ download កម្មវិធីផ្សេងៗចេញពី App Store បានហើយអញ្ចឹងយើងជួយពិតថាឧទាហរណ៍ថា Get អញ្ចឹងវាឲ្យយើងវាយលេខកូដដែលយើងបង្កើតមិញហ្នឹងដល់នេះគឺ account អញ្ចឹងខ្ញុំសូមវាយ password ដែលខ្ញុំប្រាប់បងប្អូនហ្នឹងគឺ password សម្រាប់ App Store ហ្នឹងបាទអញ្ចឹងខ្ញុំសូមជួយពិតថា Get បន្តិចទៀតគឺវានឹង download auto តែម្ដងអញ្ចឹងបាទសម្រាប់ទៅថា account របស់យើងគឺបង្កើតបានជោគជ័យ 100% អញ្ចឹងកន្លែងនេះគឺវាសួរឲ្យយើងចងចាំ password របស់យើងដែរឬអត់អញ្ចឹងខ្ញុំចុចពាក្យ all away បាទអញ្ចឹងមកចុចខាងក្រោមឲ្យលើក៏បានខាងក្រោមក៏បានតែខ្ញុំសូមណែនាំដល់អត់នេះចុចខាងក្រោមអញ្ចឹងវានឹងអនឡាញសួរ password យើងទៀតហើយដែរកម្មវិធីយើងអាច download បានមិនថា download អីក៏បានដែរហើយតែយើងមាន Apple ID អញ្ចឹងខ្ញុំសូមគ្រាន់តែបង្ហាញជូនបងប្អូនទាំងអស់គ្នាហើយសម្រាប់ account មួយនេះដែរគឺយើងអាចយក account ហ្នឹងទៅប្រើជាមួយទូរស័ព្ទផ្សេងដទៃទៀតបានហើយយើងក៏អាចចាក់ឲ្យ cloud ក៏បានដែរបាទនេះគឺ account ដែលយើងបង្កើតបានមិញគឺយើងនឹងចូលទូរស័ព្ទយើងដៃយើងរបស់យើងហ្នឹងគឺ auto តែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាបាទគឺការបង្កើត account Apple ID នៅលើទូរស័ព្ទដៃរបស់ខ្លួនឯងគឺទទួលបានជោគជ័យ 100% ហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូនេះផងដែរបើមានកំហុសឆ្គងក្នុងប្រការណាមួយសូមមេត្តាអធិស្ឋានអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានចំណល់ត្រង់ចំណុចណាឬក៏ចង់ឲ្យខ្ញុំជួយអ្វីឬសូមខមមិននៅខាងក្រោមវីដេអូសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំនឹងឆ្លើយរាល់សំណួរដែលពុកម៉ែបងប្អូនទាំងអស់គ្នាសួរមកកាន់ខ្ញុំបាទសូមអរគុណសូមចុចគ្លិកចុច Subscribe ឲ្យដាក់រូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទពីខ្ញុំបាទសំណាងសូមអរគុណសូមជម្រាបលា